មានគ្នាយើងណាដូចខ្ញុំអត់អើតែបើកភ្នែកឡើងគ្មានរកអីក្រៅពីកាហ្វេទេវាថាមិនមែនញៀនទេគ្រាន់អត់វាមិនបាន ចង់ដាក់ គ្រាន់តែហៅដងមិនសេរីខ្វេកញ្ចប់ចេះទេណោះសិតខ្វេក្នុងម៉ាតសិតអាមេរិកាណូអីហ៎មិនខ្វេកញ្ចប់ចេះទេ តាលុ sorry sorry គ្រាន់បានខ្វេកញ្ចប់ហ្នឹងហើយទុកគ្រាន់ចង់ខែចង់អីដាច់លុយអីចឹងហើយអាពេលដើមខែវិញមិនបាច់និយាយទេគ្រាន់តែធំក្លិនពងទាពងមាន់អីហ្នឹងសិតឆ្អាបបានតែសាច់គោសាច់អាំងអីទេបានលេបរួចធំពងទាពងមាន់សិតអីឆ្អាបសាក់ចង់ខែវិញមើលនោះពងទាលើតួ2 3ប្រអប់ហើយថ្ងៃនេះឈប់សម្រាកឲ្យគ្នាយើងអត់ដឹងតាណានេះក៏បានមកផឹកកាហ្វេនៅមាត់សមុទ្រឲ្យស្រស់ស្រាយ សំដែងសពចុយមក ហើយគ្នាយើងក៏គួរតែចេញក្រៅដើរលេងកុំនៅតែក្នុងបន្ទប់ពេកប្រយ័ត្នកើតជំងឺមួយដែលហៅថាអីជំងឺស្រឡាញ់គេម្នាក់ឯងណាគ្នាយើង អញអស់និយាយមក ជំងឺគេផ្សេងផ្សេងស្រួលព្យាបាលគ្នាយើងបើកើតជំងឺហ្នឹងពិបាកអីព្យាបាលអត់ជាទេហើយគ្នាយើងកុំភ្លេចចេញក្រៅដើរលេងផងកុំឲ្យ stress ពេក